បាទសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលនិយមតាមដានទស្សនារកការផ្សាយរបស់ Camcar បានវិលមកជួបគ្នាសាច់ជាថ្មីនៅក្នុងវីដេអូនេះណែនាំនៅឡានមួយគ្រឿងបងប្អូនឆ្លាម97 ABS នៅទីឡានមូលអត់បុកអត់ប៉ះពីអត់ច្រេះអត់ពុកអត់កាត់តអត់ស្ងោថ្នាំទេបងប្អូនឡានស្អាត 100% តែម្ដងអញ្ចឹងវាសម្រាប់បងប្អូនដែលកំពុងទៅត្រូវការឡានទៅប្រើប្រាស់លក្ខណៈក្រុមគ្រួសារបងប្អូនណាអញ្ចឹងឡាននេះគឺស្អាតមែនទែនបានឡានប្រើសាំងមិនដែលប្រើកេះទេធានាសាច់ដែកសាច់អីគឺថាស្អាតបាទក្រោមអីគឺថាហាប់ណែនល្អឡាននៅខាងពោសាត់បាទផ្លាក់លេខពោសាត់ភ្នំ 2A681 បងប្អូនណាម្ចាស់គេបានដាក់លក់តម្លៃធូរថ្លៃមែនទែនបាទការ7មាន ABS សាច់ដែកហាប់ណែនល្អមិនបុកមិនច្រេះមិនស្នឹមទេបាទទឹកថ្នាំគឺថាស្អាតមែនទែនបាទធានា 100% ឆ្លាមដែលមានបញ្ហាបាទអញ្ចឹងសិស្សបងប្អូនត្រូវការអាចតំណាក់តំណងសាកសួរព័ត៌មានបន្ថែមទៀតបានជាមួយនៅម្ចាស់ឡានដែលលេខទូរស័ព្ទគឺខ្ញុំបានដាក់នៅក្នុងចំណងជើងនៃវីដេអូនឹងស្រាប់ហើយបងប្អូនអាច call សាកសួរព័ត៌មានបន្ថែមទៀតបើបងប្អូនមានចំណាប់អារម្មណ៍ហើយចំពោះតម្លៃវិញគឺគេកាត់$6,800បងប្អូនអាចខលសាស៊ូព័ត៌មានបានចំពោះតម្លៃហ្នឹងអាចចរចាគ្នាបានតិចទេបងប្អូនណាម៉ាស៊ីនអីគឺថាដំណើរការស្រួលស្ងាត់ស៊ីសាំងតិចបាទប្រព័ន្ធភ្លើងហ្វាងអីគឺដំណើរការស្រួលជាពិសេសអប់លេខអីគឺក៏មិនមានបញ្ហាដែរម៉ាស៊ីនតិចតិចស្រួលបាទអត់បញ្ហាទេអញ្ចឹងសិនបងប្អូនមានចំណាប់អារម្មណ៍ដូចបានជម្រាបអញ្ចឹងតម្លៃនៅចរចាគ្នាបានបងប្អូនពេញចិត្តអាចខលសាស៊ូព័ត៌មានជាមុនពេលបងប្អូនទៅមើលឡានដែរផ្ទាល់ណាទីតាំងឡានដូចជម្រាបគឺនៅខាងពោសាត់បាទហ្នឹងហើយអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលចូលមកទស្សនាសូមបងប្អូនជាចុងក្រោយសូមបងប្អូនជួយ like នៅវីដេអូម្នាក់មួយផងហើយសម្រាប់បងប្អូនដែលមិនទាន់បាន subscribe ទេសូមជួយ subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទៅតាមឡានលក់ប្រចាំថ្ងៃអរគុណច្រើនជាចុងក្រោយជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយបាទ